ខ្ញុំឈ្មោះគឹមកុកហៅគឹមសរឿនអូរត់តាំងពី2014មករហូតដល់ឥឡូវប្រហែលជាជាង3 10ឆ្នាំហើយដំបូងឡើងដោយសារយើងមានបញ្ហាសុខភាពហើយនឹង depression ខ្លាំងអញ្ចឹងហើយបានមករត់ហើយមករត់ហ្នឹងវាព្យាបាលអស់ហ្នឹងហើយវាបានសบายហើយបានសុខភាពមួយទៀតគឺសុខភាពរឹងមាំសុខភាពឥឡូវតាំងពីរត់100គីឡូហើយវារៀងបាក់មិនទាន់ recovery មកវិញប៉ុន្តែគ្រាន់ថាដូចនិយាយមុនមុនអញ្ចឹងថា42យើងយកអត់បានទេប៉ុន្តែអាចយក44ហើយនឹង45នាទីបានឥឡូវ45នាទីគឺថាឃើញបងប្អូនយើងសប្បាយហើយខ្លួនឯងក៏សប្បាយដែរលឿនខ្លះយឺតខ្លះបែកកន្លែងណាឈប់កន្លែងហ្នឹងហើយបែកកន្លែងណាជួសជុលបន្តទៅមុខទៀតសំខាន់យើងដល់ទីទាំងអស់គ្នាអត់មានអ្នកឈ្នះហើយក៏អត់មានអ្នកចាញ់ដែរអ្នកសុខភាពគឺឈ្នះឈ្នះទាំងអស់គ្នា ហ្នឹងហើយសម្រាប់ទាំងមន់ថ្មីទាំងមន់ចាស់គឺរត់ដើម្បីសบายសบายដើម្បីសុខភាពសុខុមាលភាពសង្គមហ្នឹងហើយហើយសុខភាពរឹងមាំមានមិត្តភាពច្រើនហើយនឹងបន្តនាំគ្នាបន្តរត់ដើម្បីសុខភាពដើម្បីសប្បុរសធម៌ទាំងអស់គ្នាបាទ។